2013នេះនៅរោងចក្រផលិតស្រាបៀរកម្ពុជាមានពិធីប្រគល់ប្រាក់វិភាគទានរបស់ក្រុមហ៊ុនខ្មែរ Brewery Limited ជូនដល់គណៈកម្មាធិការជាតិវិលម្លាយទីក្រុងស្អាតគឺក្រោមអធិបតីភាពរបស់អាដាមនេបសមុទ្រអគ្គលេខាធិការគណៈកម្មាធិការជាតិវិលម្លាយទីក្រុងស្អាតនិងលោកអុកញ៉ាលៀងខុនប្រធានអគ្គនាយកក្រុមហ៊ុនខ្មែរ Brewery Limitedនៅក្នុងគោលបំណងចូលរួមចំណែកជួយដល់សង្គមជាតិដើម្បីធ្វើឲ្យទីក្រុងស្អាតគ្មានសំរាមថង់ប្លាស្ទិកនិងក្រដាសហើរតាមខ្យល់ដែលអាចបណ្តាលឲ្យមានផលប៉ះពាល់ដល់អនាម័យនិងបរិស្ថានរបស់ទីក្រុងក្រុមហ៊ុនខ្មែរ Brewery Limited បានចូលរួមជាប្រាក់វិភាគទានប្រចាំឆ្នាំ2013ចំនួន 10,000 ដុល្លារសហរដ្ឋអាមេរិកជូនដល់គណៈកម្មាធិការជាតិវិតម្លៃទីក្រុងស្អាតសម្រាប់ប្រើប្រាស់នៅក្នុងគោលដៅផ្សព្វផ្សាយក៏ដូចជាការបញ្ជ្រាបការយល់ដឹងនិងរៀបចំនៅគំរូនានាបម្រើឲ្យទីក្រុងស្អាតសូមបញ្ជាក់ផងដែរថាកាលពីថ្ងៃទី25ខែតុលាឆ្នាំ2012កន្លងទៅនេះក្រុមហ៊ុនខ្មែរ Brewery Limited បានជួយឧបត្ថម្ភឲ្យយឺតចំនួន 6,000 និងមួកចំនួន 6,000 ដែលត្រូវជាទឹកប្រាក់ចំនួន 33,000 ដុល្លារសហរដ្ឋអាមេរិកជូនដល់គណៈកម្មាធិការជាតិវិតម្លៃទីក្រុងស្អាតសម្រាប់ប្រើប្រាស់នៅក្នុងកម្មវិធីកម្លាំងយុវជនប្រយុទ្ធប្រឆាំងទៅនឹងសំណល់ផ្លាស្ទិកព័ត៌មាននេះខ្ញុំបាទទើបជម្រាបជូននៅពេលនេះចាប់តែប៉ុណ្ណេះប៉ុន្តែនេះពេលបន្តិចទៀតនៅមានព័ត៌មានអន្តរជាតិនិងព័ត៌មានសំខាន់ៗជាច្រើនទៀតនៅក្នុងប្រទេសដែលត្រូវជម្រាបជូន។